តើអ្នកដឹងទេថាទម្លាប់មិនល្អរបស់យើងអាចកែបានបើសិនជាយើងដឹងវិធីមនុស្សភាគច្រើនតែងតែយល់ច្រឡំថាទម្លាប់មិនល្អរបស់យើងហ្នឹងគឺមិនអាចកែបានទេដូច្នេះគឺគាត់ចាប់ដើមបែបទុកឲ្យវានៅជាប់ខ្លួនរបស់យើងរហូតអញ្ចឹងណាលើឧទាហរណ៍មួយដូចថាអ្នកដែលគាត់ធាត់និយាយទៅអ្នកដែលធាត់គាត់មិនដែរចង់ធាត់ទេមែនទេគាត់ចង់សម្រកកឡោគាត់ចង់ឲ្យរាងគាត់ស្អាតមិនថាស្រីមិនថាប្រុសទេគឺគាត់មានចិត្តចង់ស្រកកឡោប៉ុន្តែគាត់អត់ដឹងថាត្រូវធ្វើម៉េចដើម្បីឲ្យវាស្រកហើយឬក៏បែបកែទម្លាប់អាការញ៉ាំរបស់គាត់ហ្នឹងឲ្យបានអញ្ចឹងណាគាត់អត់ដឹងត្រូវធ្វើម៉េចដូច្នេះគឺពេលខ្លះគាត់តែគិតថាហើយមិនដឹងធ្វើម៉េចឲ្យស្គមអញ្ចឹងអស់សង្ឃឹមលើខ្លួនឯងអញ្ចឹងដូច្នេះបែបបដោយវាទៅអញ្ចឹងណាបដោយវាទៅតែម្ដងទៅព្រោះវាជាទម្លាប់អញ្ចឹងទៅហើយនឹងធ្វើម៉េចផងអញ្ចឹងណាប៉ុន្តែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាទម្លាប់មិនល្អអាចកែបានបើយើងដឹងពីតិចដើម្បីកែវាណោះហើយថ្ងៃនេះដែរខ្ញុំមាន2តិចនិកយកមកចែករំលែកអ្នកទាំងអស់គ្នាដើម្បីកម្ចាត់ទម្លាប់មិនល្អរបស់យើងចោលមុនដំបូងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាគ្រប់រឿងគ្រប់រាវរូបគ្រប់វីដេអូដែលខ្ញុំផុសទៅលើ social ហ្នឹងណាគឺខ្ញុំបានមកពីការអានសៀវភៅហើយនឹងការអានសៀវភៅហើយយកមកអនុវត្តផ្ទាល់ខ្លួនឯងតែម្ដងហើយខ្ញុំឃើញពីលទ្ធផលអញ្ចឹងណាទើបខ្ញុំយកមកចែករំលែកអ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាដឹងអញ្ចឹងណាយកទៅដើម្បីយកកែតម្រូវទៅតាមជីវិតប្រចាំថ្ងៃរបស់យើងទៅព្រោះខ្ញុំយកមកអនុវត្តហើយខ្ញុំឃើញថាជីវិតខ្ញុំគឺផ្លាស់ប្ដូរច្រើនមែនទែនអ្នកឯស្គាល់ខ្ញុំគឺគាត់ដឹងថាជីវិតខ្ញុំផ្លាស់ប្ដូរយ៉ាងដូចម្ដេចអញ្ចឹងណាទើបអញ្ចឹងហើយទើបខ្ញុំចង់យកមកចែករំលែកអ្នកទាំងអស់គ្នាអូខេណោះឥឡូវតោះតាយើងទៅស្ដាប់ពីវិធីទាំងអស់គ្នាថាតើយើងត្រូវធ្វើម៉េចដើម្បីកម្ចាត់ទម្លាប់មិនល្អរបស់យើងចោលវិធីដើម្បីកម្ចាត់ទម្លាប់មិនល្អរបស់យើងចោលទី1គឺឲ្យយើងសួរខ្លួនឯងថាតើយើងនឹងត្រូវបាត់បង់អ្វីខ្លះនៅពេលដែលយើងនៅតែបន្តធ្វើវាឬក៏បន្តធ្វើរឿងនោះសួរថាហេតុអីបានឲ្យសួរតើយើងត្រូវបាត់បង់អីខ្លះបើមិនយើងធ្វើរឿងនោះពីព្រោះមនុស្សមិនត្រូវការភាពបាត់បង់ទេមិនចង់បានការបាត់បង់មិនចង់បានការខូចខាតមិនចង់និយាយទៅមិនចង់បានភាពបាត់បង់ខូចខាតអីក៏មិនចង់បានទេប៉ុន្តែមនុស្សត្រូវការភាពទទួលបានគឺបើចង់បានចង់ទទួលបានចាក់តែមកមុខគេគឺចង់តែបានហ្មងអូខេដូច្នេះឲ្យយើងសួរនៅពេលដែលយើងធ្វើរបស់នឹងធ្វើអ្វីហ្នឹងណាឲ្យយើងសួរថាយើងនឹងត្រូវបាត់បង់អ្វីខ្លះលើកឧទាហរណ៍មួយខ្ញុំជាសិស្សសាលារៀននៅអូស្ត្រាលីចឹងណាហើយគណៈពេលដែលខ្ញុំកំពុងរៀនហ្នឹងគឺខ្ញុំជាមនុស្សម្នាក់ដែលជាប់រឿងថៃខ្ញុំញៀនរឿងថៃចឹងណាអូខេហើយកាលណាដល់ពេលយើងរៀនភាសាអង់គ្លេសហើយយើងជាប់រឿងថៃយើងស្ដាប់តែរឿងថៃយើងប្រើភាសាថៃគឺភាសាអង់គ្លេសវាមិនឡើងអូខេណោះវាមិនឡើងឯងវាមិនអភិវឌ្ឍអញ្ចឹងណាវាមិនរីចម្រើនអញ្ចឹងណាដូច្នេះខ្ញុំត្រូវតែធ្វើម៉េចដើម្បីកុំឲ្យខ្ញុំនឹងចង់មើលរឿងថៃហើយខ្ញុំយកវិធីនឹងមកធ្វើជាមួយខ្លួនឯងនៅពេលដែលខ្ញុំចង់មើលរឿងថៃខ្ញុំតែងទៅសួរខ្លួនឯងថាតើខ្ញុំនឹងខាតបងអ្វីខ្លះបើសិនខ្ញុំមើលរឿងថៃហើយខ្ញុំបានចម្លើយថាអឺខ្ញុំនឹងស្ដាប់ភាសាអង់គ្លេសមិនបាននិយាយភាសាអង់គ្លេសមិនកើតបងលុយឲ្យសាលាចោលព្រោះយើងនឹងមិនចេះព្រោះយើងមិនអនុវត្តនៅទីទៀតចឹងណារៀនចាញ់គេរៀនធ្លាក់និយាយស្ដាប់អ្នកក្នុងសិស្សសាលានឹងមិនបានជាពិសេសដើរឆ្ងាយពីគោលដៅរបស់ខ្ញុំកាន់តែឆ្ងាយចឹងបើសិនខ្ញុំមើលរឿងថៃខ្ញុំដើរឆ្ងាយពីគោលដៅរបស់ខ្ញុំវាកាន់តែឆ្ងាយចឹងណាព្រោះគោលការណ៍របស់ខ្ញុំរៀនភាសាអង់គ្លេសចង់ចេះភាសាអង់គ្លេសខ្ញុំមានគោលការណ៍ច្រើនចឹងណាដូច្នេះវាធ្វើឲ្យខ្ញុំកាន់តែឆ្ងាយពីសង្ឃលេហើយខ្ញុំនឹងមិនចេះអានសៀវភៅដែលខ្ញុំចង់អានអញ្ចឹងណាហើយអ្វីសំខាន់គឺដេវីតគាត់នឹងខឹងខ្ញុំគាត់នឹងឈ្លោះជាមួយខ្ញុំអញ្ចឹងព្រោះខ្ញុំអត់តាំងចិត្តរៀនភាសាអង់គ្លេសអត់តាំងចិត្តស្ដាប់ភាសាអង់គ្លេសអញ្ចឹងណាហើយអ្វីដែលសំខាន់ជាងនោះទៀតខ្ញុំនឹងខ្លាចជាមនុស្សល្ងងអញ្ចឹងណាអត់ចេះភាសាអង់គ្លេសព្រោះនៅស្រុកនេះតែយើងអត់ចេះភាសាអង់គ្លេសគឺយើងយ៉ាប់អញ្ចឹងគ្រប់យ៉ាងត្រូវតែ fill form ទៅ file បំពេញឯកសារអីអញ្ចឹងណាវានឹងចាប់ហើយខ្ញុំនឹងមិនបានធ្វើការងារល្អល្អដែលខ្ញុំចង់ធ្វើហើយខ្ញុំនឹងខាត់បងច្រើនមែនតើអត់នឹងស្ដាប់រឿងថៃគឺខ្ញុំកាលណាតែខ្ញុំស្ដាប់រឿងថៃខ្ញុំមើលរឿងថៃខ្ញុំខាត់បងច្រើនខ្ញុំសួរខ្លួនឯងអញ្ចឹងណាកាលណាពេលខ្ញុំសួរខ្លួនឯងអញ្ចឹងហើយខ្ញុំឃើញពីការខាត់បងដល់ពេលការខាត់បងច្រើនអញ្ចឹងវាធ្វើឲ្យខ្ញុំនឹងលែងចង់មើលរឿងថៃទៀតលែងបន្តមើលរឿងថៃអញ្ចឹងដូច្នេះបដូរប៉ុសទៅមើលប៉ុសអង់គ្លេសស្ដាប់រឿងអង់គ្លេសអញ្ចឹងណា
ការដែលខ្ញុំរៀនភាសាអង់គ្លេសមកខ្ញុំត្រូវការភាសាអង់គ្លេសចង់ចេះភាសាអង់គ្លេសចង់ស្ដាប់បានខ្ញុំត្រូវតែនៅជុំវិញខ្លួនខ្ញុំសិតតែភាសាអង់គ្លេសអញ្ចឹងបើករឿងចោលអីចឹងទោះខ្ញុំមិនមើលបើកចោលឲ្យទីអៀងស៊ាំអញ្ចឹងណាអាហ្នឹងគឺបែបទាំងតិចនិចណោះអាហ្នឹងគឺតិចនិចទី1ឲ្យសួររកផលវិបត្តិឬក៏ភាពខាត់បងរបស់យើងនៅពេលដែលយើងបន្តរឿងធ្វើរឿងអញ្ចឹងតែយើងនឹងខាត់បងអីខ្លះបើសិនយើងនៅតែបន្តធ្វើវាអញ្ចឹងណាហ្នឹងតិចនិចទី1ទៅចាំណោះតិចនិចទី2ឲ្យសួរខ្លួនឯងថាតើយើងនឹងបានផលអ្វីខ្លះបើសិនជាយើងមិនធ្វើវាណូឲ្យសួរអញ្ចឹងត្រឡប់មកវិញអញ្ចឹងណាសួរខ្លួនឯងអញ្ចឹងទៀតគឺឆ្លោយត្រឡប់មកវិញដដែលកាលណាដែលខ្ញុំមិនមើលរឿងថៃគឺខ្ញុំទទួលផលច្រើនខ្ញុំបើកភាសាអង់គ្លេសខ្ញុំស្ដាប់ភាសាអង់គ្លេសបានខ្ញុំកាន់តែចូលដល់គោលដៅរបស់ខ្ញុំអង់គ្លេសរបស់ខ្ញុំកាន់តែខ្លាំងអញ្ចឹងខ្ញុំខ្លាចជាមនុស្សឆ្លាតខ្ញុំអានសភៅដែលខ្ញុំចង់អានអញ្ចឹងណាគឺបែបអញ្ចឹងគឺបើយើងសួរឲ្យយើងសួរត្រឡប់មកវិញបែបហ្នឹងអាហ្នឹងគឺតិចនិចទី2ណូគឺបែបគឺសួរពីគុណតម្លៃឬក៏យើងទទួលបានអ្វីខ្លះបើសិនជាយើងធ្វើវាអាហ្នឹងតិចនិចទី2ណូលើឧទាហរណ៍មួយទៀតដូចអ្នកដែរខ្ញុំចឹងខ្ញុំជាមនុស្សដែលខ្ជិលអានសភៅមែនទេខ្ញុំខ្ជិលអានសភៅណាអានសភៅតាមមកបន្ទាត់ហ្នឹងគឺខ្ញុំមិនស្ងាប់ទេហើយអត់ចង់អានចឹងណាប៉ុន្តែខ្ញុំតែងតែសួរខ្លួនឯងថាបើសិនជាខ្ញុំអានតើខ្ញុំនឹងទទួលផលអ្វីខ្លះពីការអានសភៅខ្ញុំឆ្លើយបានខ្លួនឯងមកយើងនឹងចេះយើងនឹងខ្លាចជាមនុស្សដែលមានចំណេះដឹងកាលណាដែលយើងខ្លាចជាមនុស្សមានចំណេះដឹងយើងចង់តែធ្វើអ្វីក៏បានតាមដែលយើងចង់ធ្វើហើយគ្មាននរណាគេបោកយើងបានទៀតនោះសំខាន់ចំណុចនឹងតែម្ដងអានឹងឲ្យយើងសួរខ្លួនឯងបែបហ្នឹងណោះហើយលើឧទាហរណ៍មួយទៀតមានគេសួរខ្ញុំច្រើនមែនតើថាហេតុអីបានរៀងខ្ញុំនឹងបែប slim មិនអញ្ចឹងណា skill មិនអញ្ចឹងណារឿងរៀងឯងអូខេគេតាំងសួរខ្ញុំថាអ្នកឯងញ៉ាំច្រើនណាហេតុអីបានអ្នកឯងនៅតែរៀងស្អាតនៅតែរៀង skill អីអញ្ចឹងណាអូខេតើមានវិធីណាគេសួរខ្ញុំបែបហ្នឹងហើយគឺខ្ញុំអាចឆ្លើយបានថាខ្ញុំយកវិធីនេះមកប្រើដូចគ្នាគឺអាវិធីដែលខ្ញុំប្រាប់ទៅអ្នកនរគ្នានឹងគឺយើងយកទៅប្រើបានគ្រប់រឿងអញ្ចឹងណារួមទាំងការបែបយកមកថែរូបរាងខ្លួនឯងដែររាល់ពេលដែលខ្ញុំញ៉ាំអាហារហូបអាហារដាក់ចូលក្នុងមាត់ខ្ញុំហ្នឹងខ្ញុំតែងតែសួរខ្លួនឯងជាប្រចាំថាតើខ្ញុំត្រូវខាត់បងអ្វីខ្លះបើខ្ញុំហូបរបស់ហ្នឹងអញ្ចឹងណាលោកធរការយើងហូបខ្លាញ់ជាតិខ្លាញ់មហោសាច់ជ្រូក3ជាន់អីអញ្ចឹងណាសុខខ្លាញ់ខ្លាញ់អញ្ចឹងដល់របស់ដែលមិនល្អអញ្ចឹងណាតើខ្ញុំមិនទួបានផលវិបត្តិអ្វីខ្លះនៃការញ៉ាំខ្លាញ់ច្រើនអញ្ចឹងណាខ្ញុំឆ្លើយបានតែម្ដងធាត់ការវិញធាត់គឺយើងដូរខោអាវយើងអស់លុយក្នុងការទិញខោអាវថ្មីយើងលែងមានទំនុកចិត្តលើរូបរាងខ្លួនឯងយើងលែងហ៊ានទៅជួបអ្នកដទៃអីអញ្ចឹងយើងលែងធម្មតាយើងដើរបែបនេះដល់ពេលយើងធាត់គឺយើងលែងមានទំនុកចិត្តលើខ្លួនឯងអញ្ចឹងណាលែងស្អាតខ្លួនឯងគេថាខ្លួនឯងលែងស្អាតអីអញ្ចឹងណាហ្នឹងហើយដល់ពេលខ្ញុំប្រណាយខ្ញុំសួរខ្លួនឯងថាខ្ញុំទទួលផលវិបត្តិអីហើយខ្ញុំឆ្លោតបានបែបហ្នឹងគឺខ្ញុំចាប់ផ្ដើមគិតត្រិះរិះគិតមកសារពីក្នុងការញ៉ាំដូច្នេះសរុបមកវិញគឺមាន2វិធីហ្នឹងវិធីទី1នោះគឺឲ្យយើងសួរខ្លួនឯងថាយើងនឹងទទួលផលវិបត្តិអីខ្លះបើសិនជាយើងបន្តធ្វើរឿងបែបហ្នឹងឲ្យយើងសួរខ្លួនឯងហើយរកចម្លើយមកអញ្ចឹងណារកចម្លើយឃើញណោះហើយសួរខ្លួនឯងទៀតថាតើយើងនឹងទទួលផលល្អអ្វីខ្លះបើសិនជាយើងមិនធ្វើវាសួររកឃើញមកអញ្ចឹងណាពេលដែលយើងឃើញហើយគួរក្បាលរបស់យើងនឹងចាប់ដើមគិតដល់ថាធ្វើឬក៏មិនធ្វើអញ្ចឹងណាហើយអ្វីដែលសំខាន់នោះអ្នកទាំងអស់គ្នាខ្ញុំចង់ប្រាប់ថាឲ្យយើងធ្វើនៅពេលហ្នឹងអត់មានចាំពេលក្រោយចាំធ្វើអីទេដោយថាខ្ញុំអញ្ចឹងខ្ញុំខ្ជិលអានសភៅប៉ុន្តែខ្ញុំសួររហូតផលហើយឃើញខ្ញុំចាប់សភៅមកអានតែម្ដងខ្ញុំអត់ចាំអានពេលក្រោយបន្តិចទៀតចាំស្អែកអីខ្ញុំអត់ទេគឺឲ្យយើងធ្វើពេលហ្នឹងតែម្ដង Now right nowព្រោះការណាដែលយើងធ្វើពេលហ្នឹងវាជួយឲ្យយើងនឹងមានទម្លាប់ល្អมันចាំពេលក្រោយអញ្ចឹងណាការដែលយើងនិយាយថាចាំពេលក្រោយចាំស្អែកចាំបន្តិចទៀតវាធ្វើឲ្យជីវិតយើងនេះมันល្អចង់និយាយថាយើងនឹងមានទម្លាប់มันល្អជាប់ខ្លួនណោះដូច្នេះកុំហាមថាចាំពេលក្រោយចឹងហាមឲ្យធ្វើឥឡូវហ្នឹងតែម្ដងណូធំណោះឲ្យយើងដឹងគឺមានតែពីរវិធីហ្នឹងឯងដែលខ្ញុំយកមកចែករំលែកដល់អ្នកគ្នា
ជាដំបូងគឺខ្ញុំអរគុណខ្ញុំអរគុណអ្នកដែលបានមើលវីដេអូរបស់ខ្ញុំអ្នកដែលចុច like ចុច share ចែករំលែកវីដេអូរបស់ខ្ញុំទៅឲ្យអ្នកផ្សេងបានឃើញអញ្ចឹងខ្ញុំអរគុណពិតមែនអរគុណចាញ់ពីចិត្តហើយឥឡូវខ្ញុំចង់សួរត្រឡប់ទៅអ្នក fan page fan ទាំងអស់អ្នកដែលតាមដានវីដេអូរបស់ខ្ញុំហ្នឹងខ្ញុំចង់សួរថាតើអ្នកទទួលបានចំណុចល្អល្អអ្វីខ្លះពីវីដេអូរបស់ខ្ញុំខ្ញុំចង់ដឹងប៉ុណ្ណឹងអញ្ចឹងសូមជួយ comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំប្រាប់នាងខ្ញុំផងណោះតែគឺខ្ញុំចង់ឲ្យអ្នកនរគ្នាបែបជួយពិចារណាករណីខ្ញុំមានចំណុចល្អចំណុចអាក្រក់អីអញ្ចឹងណាជួយ comment ប្រាប់ខ្ញុំនៅខាងក្រោមបានណោះគឺខ្ញុំចង់ដឹងពីមតិអ្នកនរគ្នាអញ្ចឹងណាតាមបែរឲ្យខ្ញុំដឹងថាខ្ញុំនឹងធ្វើត្រូវឬខ្ញុំធ្វើខុសអីអញ្ចឹងណាឬប៉ះពាល់ឲ្យដល់អ្នកដទៃដែរក៏អត់អីអញ្ចឹងណាព្រោះខ្ញុំចង់ដឹងហើយអាចជួយ comment ប្រាប់ខ្ញុំនៅខាងក្រោមបានណោះថាយើងទទួលបានអ្វីខ្លះមិនទទួលបានអ្វីខ្លះអញ្ចឹងណាជួយ comment ប្រាប់ខ្ញុំផងហើយខ្ញុំនឹងអរគុណអ្នកទាំងអស់គ្នាពិតមែនអរគុណចាញ់ពីចិត្តតែម្ដងអូខេសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងទេណោះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានមុខល្អល្អដែលទៅកែប្រែឬក៏ទៅកែប្រែនិស័យមិនល្អរបស់យើងបានអញ្ចឹងឬក៏ទៅយកទៅប្រព្រឹត្តជាមួយអ្វីក៏បានដែរអញ្ចឹងណាគ្រាន់តែថាយើងយកទៅปรับปรุงតិចតួចអញ្ចឹងណាហ្នឹងហើយខ្ញុំសង្ឃឹមថាវាជួយដល់អ្នកគ្នាបានណោះអូខេហើយបើសិនជាអ្នកនរអ្នកគ្នាគិតថាវីដេអូនឹងមានប្រយោជន៍មានសារៈកុំភ្លេច share ចែករំលែកទៅឲ្យមិត្តភ័ក្តិអ្នកទាំងអស់គ្នាបានឃើញផងព្រោះពេលខ្លះគាត់នឹងពួកកំពុងមានបញ្ហាដែរមាននិស័យមិនល្អអញ្ចឹងប៉ុន្តែគាត់ចង់កែនិស័យមិនល្អនឹងចោលប៉ុន្តែពួកអត់ដឹងថាត្រូវធ្វើម៉េចអញ្ចឹងណាបើសិនជាអ្នកទាំងអស់គ្នា share វីដេអូនឹងចេញទៅគាត់បានឃើញគាត់នឹងអរគុណអ្នកទាំងអស់គ្នាមែនទែនដែលបាន share វីដេអូល្អល្អអញ្ចឹងទៅឲ្យគាត់ឃើញណោះគាត់នឹងមានវិធីសាស្ត្រដើម្បីចាត់ការជាមួយនឹងទម្លាប់របស់គាត់ចោលណោះសម្រាប់វីដេអូនេះនាងខ្ញុំមានតែប៉ុណ្ណឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាណោះអូខេសម្រាប់វីដេអូនេះនាងខ្ញុំលីនដាសូមគោរពលាជួបគ្នាវីដេអូក្រោយបាយបាយ